ស្ងាត់ស្ងាត់អ្នកនាងសូវីសាបានបងអស់រូបភាពស្អាតស្អាតជាចរានសម្លឹកជាមួយនឹងចែដាណានិងចែភៀជាពិសេសជាប់សាយ៉ាងចាក់ដោតដូចនេះថាបងប្អូនជាទីគោរពរាប់អានរូបភាពដ៏គម្រររវាងអ្នកនាងសូវីសានិងអ្នកនាងពេជ្រសភារជាមួយនឹងលោកចែដាណាដែលកំពុងតែបងកឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅក្នុងនោះទំនងជាករណីថត MV ផងដែរ ពីប៉ុនជាមួយនឹងអ្នកទាំងបីដែលសិតសឹងតែជាបុគ្គលល្បីល្បីដែលជាតារាចម្រៀងនិងជាអ្នកលក់អនឡាញដែលមានឈ្មោះបោះសម្លេងទទួលបានដល់ការគាំទ្រខ្លាំងនៅមួយរយៈចុងក្រោយនេះចៃសាបានធ្វើឲ្យចៃភានិងក៏ដូចជាចៃដាណាសាច់ក្អាយក្អាយយ៉ាងខ្លាំងនៅពេលដែលបានជួបគ្នាម្ដងម្ដងដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe នឹង like បានបីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតជាជាតាប្រិយមិត្តពុកម៉ែបងប្អូនជាជ្រានបានជ្រាបនិងដឹងឲ្យថែចាយ data បានចាប់ដៃគូរកស៊ីជាមួយនឹងលោកថូមីនិងតារាចម្រៀងសុវីសាលើកមុខចំនួនអាហារបំពេញសុខភាពនិងសរាយសមត់ NNP កាលពីថ្ងៃទី25ខែកក្កដាឆ្នាំ2021 dollar ในក្នុងថ្ងៃទី23ខែធ្នូឆ្នាំ2021គ្រប់គ្នាភ្ញាក់ផ្អើលម្ដងទៀតនៅពេលដែលឃើញតារាចម្រៀងល្បីឈ្មោះម្នាក់ទៀតគឺបេកសភាបានចោះកងត្រាការងារជាមួយនឹងចៃដាណាហើយថែមទាំងនៅក្នុងនោះដាក់រយៈពេលពេពេញ1ឆ្នាំដោយទទួលបាននៅទឹកប្រាក់រហូតដល់300,000ដុល្លារអមេរិកឯណោះយ៉ាងណាមិនក្រោយមកទៀតអ្នកទាំងបីក៏មានកម្មវិធីមួយចំនួន ជួបជុំគ្នាញឹកញាប់ណាស់ដែលមានដូចជាលំហែកាយទៅទឹកដីអង្គរខេត្តសិមរាបថត MV ញាមបាយជុំគ្នាក្នុងកម្មវិធីផ្សេងៗជាច្រើនទៀតដែលมันអាចរៀបរាប់អស់នៅក្នុងភាពជាអ្នកសន្ទនាស្របរីរី។ដោយគ្រួសារតែមួយឯងចឹងនៅមកដល់ពេលនេះអនុសាវរីយ៍ទាំងនេះគឺត្រូវបានកាត់ទុកនៅព្រឹកមិញនៅក្នុងថ្ងៃទី21ខែកក្កដា។ ឆ្នាំ2022ធ្វើឲ្យតារាចម្រៀងស៊ូវីសានៅមិនសកកបានបង្ហោះរូបភាពចាស់ចាស់ឡាងវិញរួចនិយាយថាក្របកាយវិការបញ្ជាក់ថាកំប៉ុងតែមានភាពរីករាយខ្លាំងណាស់និងសរាប់ខ្ញុំនឹងបងទាំងពីរជាស្ត្រីដ៏រឹងមាំនិងអស្ចារ្យចង់ប្រាប់ថានឹកណាស់នៅក្នុងនោះផងដែរធ្វើឲ្យហ្វេនហ្វេនជាច្រើនពិតជាមានការចាប់អារម្មណ៍បន្តពីចៃសា បងហោសាបែបនេះសូមជម្រាបផងដែរថាអ្នកនាងសូពិសាដែលជាតារាចម្រៀងដ៏មានឈ្មោះបោះសំឡេងម្នាក់ក្រោយពេលដែរបង្ហាញសកម្មភាពស្និទ្ធស្នាលជាមួយនឹងលោកចន្ទទៀវត្រីដាណាធ្វើឲ្យហ្វេនៗជាច្រើនបានលើកឡើងផ្សេងផ្សេងគ្នាក្រោយពីពួកគេទាំងបីនាក់កាន់តែស្និទ្ធស្នាលទៅស្និទ្ធស្នាលទៅដូចចំណោព័ត៌មាននេះមានប៉ុណ្ណឹង ចាំបាច់ទៅទស្សនានូវព័ត៌មានថ្មីៗបន្តតាមដានទៀតសូម Subscribe និង Like